បាទជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC ក៏លើកបេតិកភណ្ឌមួយទៀតយកមកជំរាបជូនផ្ដាល់ជាចំណេះដឹងផ្នែកខាងសុខភាពជាជាពិសេសហ្នឹងគឺថាជំងឺអឺលឺជាតិស្ករបាទថ្ងៃមុនហៅហៅនិយាយពរទៅដំណុំប្អាយប៉ះឡើងនិយាយវិញជំងឺលឺជាតិស្ករសិន បាទព្រោះអាចជំងឺលឺជាតិស្កហ្នឹងដែរនាំឲ្យទឹកនោប៉ែមិនណាប៉ន្តែយើងនិយាយប្រឿងជំងឺលឺជាតិស្កថាមិនបាត់អញ្ចឹងដើម្បីផ្ដាល់ជាចំណេះដឹងដល់បងបងបងប្អូនទាំងអស់ដែលអ្នកខ្លះក៏លឺជាតិស្កហើយអត់ដឹងថាវិធីសះយ៉ាងម៉េចដើម្បីដោះស្រាយទុករហូតទៅដល់ខ្លាយជំងឺទឹកនោប៉ែពេញទីណាអាហ្នឹងវាជាបញ្ហាចោតអញ្ចឹងបានថាឥឡូវនេះគេបាត់លើកប្រតិបត្តិប៉ុន្តែមុននឹងចូលប្រតិបត្តិក៏ជំរាបជូនដែរថា ក uh, ម the ្មវិធីពលិសុខភាពបាទជាកម្មវិធីផ្ដាល់ចំណេះដឹងផ្នែកខាងសុខភាពជូនបងបងប្អូនៗទាំងអស់ណ <that beer iş> ាអាចអញ្ជ <that's> <that> ើញចូលមើល YouTube ផ្ដាល់ជាចំណេះទទួលយកជាចំណ uh េះដឹងកម្មវិធីឧបត្ថម្ភធ well, ំដោយក្រុមហ៊ុន NBC ហើយក្រុមហ៊ុន NBC មិនបတ်ពិសោធន៍នៅក្នុងការដោះស្រាយនេះគឺសុខភាពជាង20ឆ្នាំហើយចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់បាទនៅក្នុងការដោះស្រាយ បាទបងៗប្អូនៗដែលអាចចង់បានទទួលយកចំណេះដឹងគឺអាចអញ្ជើញចូលមើល YouTube បាទ EBC ពលលិសុខភាពបែ EBC EBC នឹងជាភាសាអង់គ្លេសបាទ EBC ហៅយ៉ាងច្រើនមកហើយដកគ្នាបន្តិចទៅពលលិសុខភាពបាទเพจហ្នឹងគឺ EBC ពលលិសុខភាពដែរเพจឲ្យ YouTube នដូចនេះណាបាទ Facebook Facebook នេះឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងគឺ Pang Lee Hau Pang Lee Hau បាទហើយប៉ាងលីហឺនេះជាក្នុងពេក្នុងស ্লাই នេះយើងមើលដឹងហើយបាទពេចហ្នឹងក៏ចឹងដែរប៉ាងលីហឺដូចគ្នាចឹងពេចហើយពេចហើយនឹង Facebook ទៅមួយណាបាទហើយកម្មវិធីនេះឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC នៅផ្ទះលេខ266ផ្លូវលេខ150ក្រៅមន្ទីរពេទ្យលោកសំងចម្ងាយប្រហែលជា250ម៉ែត្រតាក់ទងលេខទូរស័ព្ទ3ប្រពន្ធលេខដូចគ្នាគឺ012 ឬ015 012ឬ015 98 11 25 98 11 25មកខ្សែទៀត088 088នឹងថែមលេខ8មួយទៀតផងគឺ98 11 25នេះវិញ088ថែមលេខ8មួយទៀតហើយ98 11 25ណាបាទ ឥឡូវចូលទៅដល់ប្រធានបတ်ណាប្រធានបတ်ហ oh, ្នឹងគឺថាជំងឺលើសជាតិស្ករយើងហៅជាភាសាអង់គ្លេសហៅថា hyperglycemia បាទ hyperglycemia ណាមានន័យថាជំងឺលើសជាតិស្ករយើងមើលយើងមើលក្នុងរូបភាពហ្នឹងដឹងហើយណាបាទក្នុងរូបភាពហ្នឹងជំងឺលើសជាតិស្ករនេះគឺមានន័យថាកម្រិតស្ករច្រើននៅក្នុងឈាម nah, ហ្នឹង uh, ច well, ឹងបាទ អ្នកយើងឃើញក្នុងរូបបញ្ជាក់ណាគេណាហៃផឺក ્લાයි សេមៀវាមាន하이ផ oglucemia និង하이포글라이សេមៀណាអញ្ចឹងអាមួយលឺជាតិស្ករអាមួយខ្វះជាតិស្ករអានេះខ្ញុំអត់ដឹងនិយាយទេរឿងខ្វះជាតិស្ករនិយាយពីលើសិនណាព្រោះជំងឺវាមានច្រើនយ៉ាងអញ្ចឹងបើថាស្ករក្នុងខ្លួនយើងលើក៏អត់បានខ្វះក៏អត់បានជំងឺលឺជាតិស្ករក្នុងឈាមជាសញ្ញាដំបូងបង្ហាញអំពីការកើតជំងឺទឹកនោមផ្អែម ណែមាននេះថាសម្បងអានឹងសញ្ញាឯនឹងដែលយើងអត់អត់អត់ព្យាបាលទៅអញ្ចឹងហ្នឹងបាទជាសញ្ញាដំបូងបង្ហាញអំពីការកើតជំងឺទឹកនោមផ្អែមបើទុកมันបានព្យាបាលរយៈពេលយូរនោះទេជំងឺនេះនឹងវាវត្តទៅជាទឹកនោមផ្អែមទាំងស្រុងកម្រិតជាតិស្ករធម្មតាចន្លោះពី80ទៅ110ណែកម្រិតលើសហ្នឹងចូលដល់120ហើយ120 130 140 150 180 90អីចឹងទៅណា200អីចឹងទៅ និយាយចាំឲ្យតែចូលលឹះពី110បានន័យថាកម្រិតទឹកនោមប្អែមបដើបដើហីណាបន្តនេះគាត់លើសជាតិស្ករហើយយើងអាចដឹងទេជាទូទៅណាយើងអាចបានអត់បានប៉ិនិតនិយាយថាអត់បានប៉ិនិតអញ្ចឹងណាយើងចេះតែទៅទួលទៀនអញ្ចឹងទៅមិនបានដឹងថាជាតិស្ករយើងប្រមាណប្រមាណដល់ពេលថ្ងៃណាមួយលឹះគ្រុបធ្ងន់ទៅមកអានោះបានຖືទុករត់តប៉ែតមើលស្ករអោលើសបាត់ហើយអានេះអញ្ចឹងណាបាទ ចឹងជំងឺលើសជាតិស្ករស្ដាប់ឲ្យຕន់ជាប្រភេទជំងឺដែលមានកម្រិតជាតិស្ករលើសកម្រិតធម្មតាបាទកម្រិតធម្មតាចន្លោះពី110ខ្ពស់អានឹងខ្ពស់110ហើយទៀត180 175 180អីចាត់ទុកថាធម្មតាទេណាល្អបំផុតត្រឹម100 110អីហ្នឹងមែនត្រឹមហ្នឹង110 100គត់ដូចអញ្ចឹងទៅ90អីចឹងទៅណា អានឹងចាត់ទុកថាវាល្អហើយស្គាល់ក្នុងឈាមយើងជាទូទៅបាទហើយតើលើសតលដល់ចូល120 130ហ្នឹងក្បាលណាទឹកនោមប្អែមហ្នឹងពំពំមកហើយហ្នឹងចឹងហើយបានបងបងបូនអូនទាំងអស់ណាត្រូវមានការយល់ដឹងពីមួយជាមួយនឹងបញ្ហានេះហើយគិតគូដោះស្រាយឲ្យទាន់ពេលវេលាបើសិនយើងបណ្តោយថ្ងៃក្រោយទឹកនោមប្អែមពេញទីប្រប៉ាប់ព្យាបាលអ្វីត្បិតត្បិតតើខ្ញុំបាទក្រុមហ៊ុន NBC ក៏មានទួលនីតិក្នុងការដោះស្រាយជោគជ័យច្រើនប៉ុន្តែ យ៉ាងណាក៏ដោយខ្ញុំណៃនោមក៏អោយវាវាទៅជាទឹកដុំប្អាយពេញទីព្រោះអាទឹកដុំប្អាយនេះទោះបីយ៉ាងណាក៏មានការលំបាកដែរណាលំបាកសម្រាប់អ្នកដែលអដឹងវិធីដោះស្រាយនឹងទៅទៀតណាអញ្ចឹងយើងគួរតែកុំអោយលើសណាលើសគួរដោះស្រាយយ៉ាងណាអញ្ចឹងថ្ងៃហ្នឹងគឺធ្វើការបកស្រាយពញ្ញល់ណាអញ្ចឹងមើលស្កទៅវាលើសហើយតែចូលលើសពី110បានគេថាលើសហើយហ្នឹងបាទអញ្ចឹងគួរគិតគូរដោះស្រាយចាញ់គុំទុកណា បាទយើងអាចជួសឈាមមើលទៅដល់ហ្នឹងនេះដូចទីហោតែ127អីចឹងហ្នឹងបាទអាហ្នឹងចូលហ่ะចូលចូលហ่ะបើយើងជួសហើយយើងឃើញកម្រិត127អីចឹងអាហ្នឹងវាជាសញ្ញាហើយបាទអត់បានទេគឺត្រូវលេខលក់ដោះស្ដ្រៃបថយជាតិស្ករវិញមកឲ្យតាន់ណាបើមិនចឹងទេគ្រូថ្នាក់យើងជួសមើលព្លឹមៗឡើងណាជួសមើលស្ករដឹងហ្នឹងខ្ញុំមិនបាច់និយាយរឿងជួសមើលស្ករទៀតទេព្លឹមៗឡើងខ្ញុំតោះឲ្យទទួលទៀតអីណា នេះទៅទួលទៀនឲ្យជួសមើលមិនដឹងអាហ្នឹងឡើងបាត់ហើយធម្មតាអញ្ចឹងយើងមើលព្រលឹមឡើងតើកម្រិតវាយ៉ាងណាបើមិនកម្រិតវាចូលអឺដល់ទៅ127ដូចក្នុងរូបភាពនេះអាហ្នឹងចូលក្បាលហើយចូលក្បាលហើយហើយបើមិនយើងបដឲ្យចេះទៅ27 127 130 135 140អញ្ចឹងទៅណាអានេះសាច់ធ្ងន់ហើយទៅហើយយូរទៅទាំងនោះប្អែងបដឲ្យ អោរុកសញ្ញាយើងមើបន្ថែមដើម្បីដឹងរុកសញ្ញានៃជំងឺលឺជាតិស្កនេះគឺវាអាស្រ័យទៅលើកម្រិតលឺទៀតបើបើលឺល្មមល្មមវាមិនទាន់ឲ្យសញ្ញាទេបើណាស់លឺខ្លាំងយូរមែនទែនបាទឲ្យសញ្ញាហើយយើងបានដឹងខ្លួនប៉ុន្តែសញ្ញាខ្លះក៏វាឲ្យបដើបដើណាអញ្ចឹងរុកសញ្ញានៃជំងឺលឺជាតិស្កហ្នឹងយើងមើទីមួយស្រိတ်ទឹកខ្លាំងហើយស្ងួតមកបើសិនទៅបងបងប្អូនចាប់ដើមកស្រိတ်ទឹកហ្នឹងខុសធម្មតា បាទខុសធម្មតាហើយស្ងួតមកជាប្រចាំបាទបើទៅបីថាយើងហូបទឹកឲ្យនៅតែស្រេកណាអានឹងអានឹងយើងសញ្ញាវាបង្ហាញឲ្យណាបង្ហាញណាអានឹងអញ្ចឹងបងបងប្អូនគួរតែមានការយល់ដឹងអំពីបញ្ហាហ្នឹងកុំຕົកយូរមើលមើលស្កောបើកាលណាមិនអញ្ចឹងហើយមើលបើនឹងវាមានសញ្ញាច្រើនទៀតដែលត្រូវលើកជាជាပြဿနာមិនមែនតែសញ្ញាដែលស្រេកទឹកខ្លាំងនឹងមួយទេណាជួនកាលយើងធ្វើការអស់ជាតិទឹកស្រេកទឹកខ្លាំងអានឹងរឿងធម្មតាតែ បណ្ដិសញ្ញាដែលលើសជាតិស្គរហ្នឹងវាបញ្បង្ហាញចរើនរឿងដែលយើងគុំទៅអញ្ចឹងខ្ញុំនិយាយនេះជាសញ្ញាទី១ដែលបញ្បង្ហាញណាទី២ជំរុញឲ្យនោមញឹកមើលទៅនោមហ្នឹងគឺញឹកមិនមែនម៉ងបាទអឺមួយថ្ងៃហ្នឹងញឹកឲ្យចរើនញឹកឲ្យចរើនមិនមែនញឹកឲ្យតិចទេណាឲ្យមួយនោមញឹកតិចឲ្យមួយនោមញឹកឲ្យចរើនអញ្ចឹងយើងយើងមើលណាឧទាហរណ៍យកម្លងនោមហែងចូលពាក់ៗក្តាលកថាអីចឹងហើយ ញឹកទៅទៀតអានឹងអត់បានទេអានឹងជូលជូលមើលមែនតើណាអញ្ចឹងចំណុចទី2ចំណុចទី3អោះកម្លាំងអោះកម្លាំងឈឺក្បាលណែសញ្ញាដូចវាបង្ហាញអញ្ចឹងទៀតបាទអោះកម្លាំងហើយក្បាលនឹងឈឺជាប្រចាំអញ្ចឹងទៅអោះកម្លាំងឈឺក្បាលហើយស្រេចទឹកហើយឃ្លៀនទៅទៀតណែអាជំងឺនឹងឃ្លៀនទៀតបាទបងបងបងអូនទៅយល់ពីប្រភេទជំងឺដល់ច្បាស់ណា ប่មិនចឹងទេមានការលំបាកណាបាទទី4ព្រិលភ្នែកឃើញទេសញ្ញាវាឲ្យរហូតនៅវាឲ្យមកអញ្ចឹងហ្នឹងព្រិលនឹងដូចអត់ច្បាស់ជាងមុនទេព្រិលបាទព្រិលអត់ច្បាស់ទេបាទអញ្ចឹងហើយបានជាចំណុចមួយដែលយើងគួគួគិតដែរណាគួលែងលោកមកមើលឈាមមើលអីទៅបើសិនអញ្ចឹងអញ្ចឹងគំទុកទី5ចោចទំងន់ចោចទំងន់ សញ្ញានឹងវាអត់អត់អត់ខុសពីចម្ងាយសញ្ញានៃជំងឺទឹកនោមផ្អែមហ្នឹងព្រោះអាហ្នឹងវាវាបងទឹកនោមផ្អែមបើនិយាយទៅនោះបាទព្រោះមុននឹងមុននឹងកើតមានទឹកនោមផ្អែមវាមានអាជំងឺលឺជាតិស្ករហ្នឹងរួយស្រាច់ហိုင်းបើតែយើងវាមិនដឹងតើអញ្ចឹងបើខ្ញុំលើកពីប្រធានបដនេះយកមកជម្រាបជូនបដលជាចំណេះដឹងឲ្យបងបងប្អូនបានច្រៀបណាអញ្ចឹងចោចទំងន់អឺចោចទំងន់ក្រឺតក្រឺតយើងអត់ចង់ចោចទេអាហ្នឹងចោចចោចយកហ្មងសេរីទឹក ណែហើយនោមចើណែបាទក្លៀនទៀតណែជំងឺនឹងក្លៀនខ្លាំងណែក្លៀនអាចបានទទួលទៀតញ័រសាច់ណែក្លៀនខុសប្រកក្តីក្លៀនញ័រទៅទៅទៅណាអានឹងសញ្ញាហើយអញ្ចឹងហើយយើងមើលសញ្ញាបោកបញ្ចូលគ្នាទាំងប្រមាណហ្នឹងណែទី6សញ្ញាទី7អសស្រ័យណែទីទី7បន្តទៅបាទ បាទសញ្ញាទី7ហ្នឹងគឺមានជំងឺរលាកជាញឹកញាប់យើងដឹងខ្លួនយើងណាបាទទី7មានជំងឺរលាកជាញឹកញាប់អាសាររលាកហើយជាពិសេសផ្នែកស្ត្រីហ្នឹងបងផ្ញើណាបើនិយាយពីស្ត្រីផ្នែកស្ត្រីអាសាររលាកណាបាទនិយាយថាយើងយើងយើងមានជំងឺហ្នឹងញឹកញាប់ហ្មងបាទអឺជំងឺអាអាតកតងទៅនឹងរលាកត្បៅរលាកត្បៅហើយជាបាល់អត់ចេះជា បាទចូលអ <produ> ja. ah, ាជាបាល់អត់ចេះជាទេអាហ្នឹងជាអញ្ចឹងកើតទៀតជាអញ្ចឹងកើតទៀតណាអញ្ចឹងយើងមើលខ្លួនឯងផងណាបផ្នែកចត្រីគួរដឹងបផ្នែកដឹងណាបើសិននៅក្នុងករណីសញ្ញាអញ្ចឹងអញ្ចឹងអាហ្នឹងគឺយើងមើលបងបចូលគ្នានេះមិនមែនតាហោមានអាសញ្ញាលិខិតជាញឹកញាប់ឲ្យសុទ្ធតែមានជំងឺត្រង់ផ្ឯមិនមែនទេយើងបូកសញ្ញាចូលគ្នាទាំងប្រមាណហ្នឹងបាទតាំងពីស្រេចទឹកខ្លាំងតាំងពីស្ងួតមွតាំងពីនោមញឹកណា តាំងពីអស់កំឡាំងញ័រសាច់គ្នាក្លៀនខ្លាំងអីបោកបញ្ចោគ្នាអញ្ចឹងណាហ្នឹងត្រូវឲ្យយល់ឲ្យបងបងប្អូនត្រូវអស់មានការយល់ពីអញ្ចឹងមិនមែនតែសញ្ញាមួយហ្នឹងយើងយកមកដាក់បន្ទុកឬលឺជាតិស្គរមែនទេបាទប៉ុន្តែសញ្ញាវាឲ្យអញ្ចឹងហើយអញ្ចឹងទី7រលិះញ័រញាប់ទី8របួសមិនងាយសោះណាយូរកើតកើតមានតបៅរបួសអីអញ្ចឹងទៅអត់ងាយសោះទេនៅទៅហ្នឹងបាទនៅអញ្ចឹងអាហ្នឹងគឺជាសញ្ញាហើយ នៃកម្រិតលឺជាស្គរណានៅក្នុងឈៀមហ្នឹងណាអញ្ចឹងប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 ្អូនអាចនឹងស្គាល់សញ្ញាទាំងអស់ហ្នឹងណាយើងអាចដឹងអាចអញ្ចឹងខ្ញុំបង្ហាញសារឡើងវិញទី1ស្រိတ်ទឹកខ្លាំងទី2ជំរុញឲ្យនោមញឹកទី8អស់កម្លាំងអឺទី3អស់កម្លាំងទី4ព្រិលភ្នែកទី5ស្រកទំនឹងដែលមិនចង់ស្រកទី6ក្លៀនខ្លាំងទី7អឺតាកតងទៅនឹង អរលាកညឹកညប់ណាហើយមួយទៀតគឺតម្បៅអត់ងាយជារបួសអត់ងាយជាណាអានឹងជាសញ្ញាបង្ហាញឲ្យយើងដឹងថាអឺយើងមានជំងឺលោកជាតិស្ករហើយបើចង់ដឹងទៅមើលបណ្ដ ாய் មើលឈាមបណ្ដ ாய் មើលទៅប្លឹមឡើងមើលមើលតិចទៅគ្មានអស់ប្រមាណទេមើលជាតិស្ករអីហ្នឹងបាទក្បែរផ្ទះហ្នឹងទៅទៅកន្លែង clinic កន្លែងអឺមើលជាតិស្ករអីមិនខ្វះទេមកកណោណា បាទគ្រោះធ្នាក់នៃការឡើងជិតស្កខ្លាំងដែលមិនបានជាបាលឧទាហរណ៍ថាយើងអត់បានទៅទៅទៅមើលស្កមើលអីជាបាលអីទេចេះតែបដោយអញ្ចឹងទៅអាសញ្ញាមានវាចេះតែមានទៅឧទាហរណ៍អញ្ចឹងណាបាទសញ្ញាកើតមានចេះបដោយសញ្ញាអញ្ចឹងទៅມັນខ្វល់ព្រោះចេះតែលើសអញ្ចឹងទៅហើយដល់ពេលលើសវាចេះលើសហើយវាអត់មាននៅស្ងៀមលើសហើយថយមកវិញខ្ញុំនេះទេព្រោះអានោះវាចេះតែទៅហើយទៅមុខហើយអត់មានទៅក្រោយទេទៅមុខដល់ដួលភីងទៅមកណា ប្រសិនបើមានជំងឺលឺជាតិស្កឲ្យទុកมันបានព្យាបាលរយៈពេលយូរនោះវាអាចធ្វើឲ្យខូចដល់សរសៃប៉ាសាទនៅសរសៃឈាមជាលិកានៅសរីរាង្គផ្សេងៗទៀតការខូចសរសៃឈាមនេះឯងណែអាចបង្កឲ្យគ្រោះថ្នាក់ទៅដល់ជំងឺកាំងបេដុងណែហើយនឹងជំងឺស្លាប់ឲ្យជំងឺខ្លួនណែហើយខូចសរសៃប៉ាសាទនេះឯងនាំឲ្យគ្រោះថ្នាក់ទៅដល់ភ្នែកខូចតម្រង់នោមនិងរបួសមិនងាយជាបាទ កាណាតុគយយូទៅអាសរសៃឈាមក៏ដូចជាជាលិកាក៏ដូចជាសរីរាងទាំងឡាយនៅក្នុងរាងកាយយើងចាប់ដើមមកខូចពីព្រោះនៅពេលដែលកំហាប់ស្ករវាឡើងខ្លាំងណាឡើងខ្លាំងអាកំហាប់ស្ករអាម៉ូលេគុលរបស់ស្ករហ្នឹងវាទៅបំផ្លាញទេមងបាទវាទៅបំផ្លាញណាបំផ្លាញអាទសៃឈាមបំផ្លាញអាជាលិកាបំផ្លាញអាសរីរាងនេះមួយនេះមួយហ្នឹងណា ហ language... change... so, no ួធម្មតាស្កောវានៅក្នុងឈាមអឺដល់ពេលដល់ពេលយើងបដោយឲ្យស្កောហ្នឹងវាវាលើសខ្លាំងណាស្កောហ្នឹងប្រៀបដូចជាដីខ្សាច់ចឹងណាអាហ្នឹងពយលចឹងចុះប្រៀបដូចជាដីខ្សាច់ចឹងអញ្ចឹងវារត់តាមឈាមហ្នឹងពេលវារត់រត់ចឹងហើយវាអាចឈាមឯបេដុំវាច្របាច់ច្របាច់ច្របាច់ពេលដែលវារត់ចឹងទៅវាស៊ីអាត சை ឈាមលើហ្នឹងណាវាទៅប្លាញ់ត சை ឈាមយើងបន្តិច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  ណែដល់អញ្ចឹងទៅសរសៃឈាមក៏ដូចជានីការក៏ដូចជាសរីរាងអានឹងត្រូវបំផ្លាញហើយហើយដល់យូយូយូទៅអាចសឹកអាចក្រិនអាចបាច់ធ្លាយសរសៃឈាមនៃសរីរាងមួយមួយនឹងគ្រោះថ្នាក់ទៅទៀតដូចជាបេះដូងក៏ដោយខួរក្បាលក៏ដោយ nghe ne បាទអានឹងអត់បានទេអញ្ចឹងឲ្យដូចភ្នែកអីជាដើមលាក់ណាអ្នកត្រូវនាំពេទ្យយុកខូចភ្នែកបើដោយអាខូចភ្នែកនឹងភ្នែកស្គាល់វាឡើងខ្លាំងវាបុកបាច់អាសរសៃឈាមភ្នែកនឹង ខក់ភ្នែកទាំងស្រុងអានឹងអត់បានទេណាអញ្ចឹងហើយបងៗប្អូនៗទាំងអស់ដែលមានចម្ងល់លឿជាតិស្កនេះគឺចង់នយាយថាយើងអត់មាននៅស្ងៀមទេអាចគ្រោះថ្នាក់ព្រោះស្កវាចេះតែឡើងទៅឡើងទៅព្រោះយើងអត់មានបានអឺធ្វើវិធីសាស្ត្រអីក្នុងការដោះស្រាយប៉ុណ្ណឹងយើងបដឲ្យទៅអញ្ចឹងរហូតណារឿងអីដែលវាមិនខូចព្រោះមូលេគុលរបស់ស្កវាច្រើនហើយអាមូលេគុលរបស់ស្កវាទៅធ្វើឲ្យសឹក ទួយបំផ្លាញអាហ្នឹងដូចខ្ញុំនិយាយប្រៀបធៀបដូចដីខ្សាច់អញ្ចឹងបាទដូចដីខ្សាច់អញ្ចឹងដែលនៅក្នុងឈាមយើងណាហើយអញ្ចឹងវារត់ទៅអញ្ចឹងរឿងអីដែលវាមិនសឹកអាតែសາຍឈាមហ្នឹងណាដូចគេដាក់គ្រោះក្នុងក្នុងសາຍឈាមយើងអញ្ចឹងឧទាហរណ៍អញ្ចឹងហ្នឹងស្ករអញ្ចឹងណាមូលេគុលរបស់ស្ករអញ្ចឹងហើយបងបងប្អូនបងប្អូនគួរតែយល់ដឹងទៅនឹងអញ្ចឹងហើយបានបច្ច័ណជូនថាគ្រោះណេនៃស្ករឡើងខ្លាំងដោយមិនបានព្យាបាល ចឹងកាលណាប្រសិនបើជំងឺលើជាតិស្ករនេះຕົកมันបានជាបាររយៈពេលយូរវាអាចធ្វើឲ្យខូចដល់សរសៃប៉ាសាទខូចដល់សរសៃឈាមខូចដល់ជាលិកាហើយនិងសរីរាង្គការខូចសរសៃឈាមនេះឯងអាចបង្កើនគ្រោះថ្នាក់នៃនៃនៃការដែលនាំឲ្យមានជំងឺបេដុងនិងជំងឺ stroke ស្លាប់មួយច្រើនខ្លួនឃើញទេហើយការខូចសរសៃប៉ាសាទនេះនៅវានាំឲ្យគ្រោះថ្នាក់នៅទៅដល់ខូចភ្នែកខូចចំរងនោមនិងរបូសទៀតខូចច្រើនបើខូចទៅទាំងនោះ បាទខូចទៅទាំងអស់ណាអញ្ចឹងគឺផ្ដាំផ្ញើឥឡូវយើងនិយាយជំងឺលឺជាតិស្កណាហើយទុកវិគ្រោះធណៈបណ្ណាសញ្ញាវាឲ្យរបៀបម៉េចយើងដឹងហ่ะឥឡូវយើងនិយាយពីមូលហេតុថាម៉េចបានលើសជាតិស្កឥឡូវមូលហេតុវាអត់ខុសពីជំងឺដំណុំផ្អែមនឹងទេព្រោះអានេះបងជំងឺដំណុំផ្អែមបើយើងនិយាយទៅវាវាជាបងហើយអាទឹកដំណុំផ្អែមបងប្អូនបណ្ណាបងប្អូននឹងគ្រោះធណៈណាតែចូលដល់ទឹកដំណុំផ្អែមវាវាហែ we won your maintain បងចាបងនេះវាកើតមុនបងអូនបងវាមិនដែលកើតក្រោយបងអូនហ្នឹងណាហើយចឹងមូលហេតុដោយសារអីដោយសាររាងកាយផលិតអាំងសូលីនมันបានគ្រប់គ្រាន់សម្រាប់ប្រើប្រាស់ឬរាងកាយមិនអាចប្រើប្រាស់អាំងសូលីនដែលជាអរម៉ូនជួយស្រូបយកសាជួយស្រូបយកណាអាំងសូលីនទៅកាត់កោសិកាជួយស្រូបយកជាស្ករទៅកាត់កោសិកាសម្រាប់ប្រើប្រាស់បាទអាំងសូលីននឹងជាអរម៉ូន ແລະអអអអអមོ་នឹងស្រូបយកស្ករអានឹងអាស្ករទៅកាន់កោសិកានឹងមិនមែនស្រូបយកអាំងស៊ូលីនស្រូបយកស្ករជាស្ដី។មើបាទមនុស្សយើងវិញមានអញ្ចេះសប្ដងថ្ងៃយើងមិនហូបបាយទៅហ្នឹងខ្ញុំពន្យល់តិចសប្ដងថ្ងៃហូបបាយទៅបាយនឹងជាតិកាបូไฮដ្រាតកាបូไฮដ្រាតនឹងគឺមានន័យថាម៉េចវាជាជាតិអង្គរនៅជាតិអង្គរអញ្ចឹងអានឹងកែទៅស្ករទាំងអស់ ពីព្រោះយើងហូបបាយទៅអាជាតិអកហ្នឹងឬក៏ស្អីក៏ដោយឲ្យជាជាតិអកហើយនឹងជាតិផ្អែមផ្សេងៗទៀតពេលទៅហូបទៅກະព្យធ្វើការកັນណាកັນឲ្យវាបំលែងកັນឲ្យវាបំលែងណាកັນឲ្យមានន័យថាវាទៅជាស្កហ្នឹងបើគេហៅស្កបាទក្រូយកូសហ្នឹងឲ្យបានរត់ចូលទៅក្នុងទៅក្នុងទៅក្នុងថ្លើមថ្លើមហ្នឹងបានបំលែងស្កហ្នឹងទៅជាគ្លីសេមី ណេតាជាស្ករដែរហៅស្ករដូចគ្នាអញ្ចឹងក៏ប្រភេទហៅក៏គត់គ្នាប៉ុន្តែស្ករតដៅហើយបានបញ្ជូនទៅកាន់ទៅកាន់ឈាមណេបញ្ជូនទៅឈាមឲ្យឈាមបានចេញពីឈាមទៅកាន់សាច់ដុំដើម្បីដុតបច្ឆេះបកកើតធ am ពុលអានេះជាជាធម្មតារបស់មនុស្សម្នាក់ម្នាក់ណាប៉ុន្តែអ្នកដែលនំអ្នកដែលនំស្ករចេញពីសរសៃឈាមដើម្បីទៅដុតបច្ឆេះហ្នឹងគឺអ្នកណាគឺអាំងសូលីនហ្នឹងឯងយល់បាទគឺអាំងសូលីនហ្នឹងដែរ អានឹងចឹងឯងឥឡូវយើងមើលរូបឃើញទេអានឹងនិយាយពីដំណើរនៃសរីរាងកាយរបស់យើងវាអញ្ចឹងឯងដែលវាធ្វើការអសុបថ្ងៃអញ្ចឹងណាពេលដែលយើងទទួលទានអាហារចូលទៅតាមតាមបាទយើងដឹងហិតាមមាត់មាត់ចូលទៅក្នុងកាបែកាបែកិនណាមើលរូបនេះខាងនេះឃើញទេបាទកាបែកិនណាកិនកាបែកិនអញ្ចឹងមកបាទកិនឲ្យបានបញ្ជូនស្កដល់នឹងចូលទៅកាន់ឆ្លើមបន្តទៀតមិនមែនដ irect ដូចពីគូអញ្ចឹងទេព្រោះតែគ្រាន់តែគីគូបិយលណាកុំឲ្យវាស្មុកស្មាញអញ្ចឹងមានន័យថា នៅពេលដែលກະเปះកិនបំឡែងអានឹងទៅជាស្ក ੋਰ ហើយស្ក ੋਰ ទៅកាន់ថ្លើមថ្លើមបានបញ្ជូនទៅកាន់សរសៃឈាមនៃវាអញ្ចឹងណាពេលដែលស្ក ੋਰ វាឡើងនៅក្នុងសរសៃឈាមហ្នឹងគឺថាលំពេងឯនេះបាទព្រោះអាហ្នឹងវាមាន Messi ណាមាននាសាបញ្ជូនសញ្ញាគ្នាទៅវិញទៅមកណានៅក្នុងរាងកាយយើងបាទគូក្បាលបានបញ្ជូនសាទៅឲ្យលំពេងលំពេងបានបញ្ចេញអាហ្នឹងដូចជាអញ្ចឹងណាបាទអញ្ចឹងបានវានៅក្នុងរាងកាយយើងនេះមាន មានសញ្ញាបញ្ជាគ្រប់ឃើញណាសំណុំខាងលើនៅគូក្បាលហ្នឹងឯងបាទដោយកុំព្យូទ័រអញ្ចឹងណាសំណុំខាងលើនៅគូក្បាលនេះអញ្ចឹងសញ្ញានឹងវាបញ្ជូនទៅកាន់លំពេងណាក៏ប៉ុន្តែសញ្ញាហ្នឹងក៏វាឲ្យមកសិនដែរស្កទៅវាឲ្យមកមកមកក្នុងឈាមឡើងឈាមហ្នឹងបានបញ្ជូនសញ្ញាមកកាន់គូក្បាលគូក្បាលបញ្ជាពីគូក្បាលទៅលំពេងទៅកាន់លំពេងលំពេងបានបញ្ជាបញ្ចេញអាំងសូលីនទៅអាហ្នឹង អានឹងវាសើបញ្ជាតគ្នាអញ្ចឹងណាគេអូស៊ី გნ លសញ្ញាវាបង្ហាញតគ្នាអញ្ចឹងអញ្ចឹងនិយាយសរុបរួមវិញបាទគឺដំណើរនៃសាច់រឿងដែលយើងមានស្កនៅក្នុងឈាមហ្នឹងវាមកពីយើងហូបអាហារហ្នឹងឯងយល់ទេដល់ទៅពេលអាហារបាយជាពិសេសជាតិអង្គជាតិវាយហ្នឹងយើងតុលាតទៀតទៅវាចូលទៅក្នុងថ្លើមក្នុងសរសៃឈាមហ្នឹងហើយវាចិញ្ចិងពីសរសៃឈាមទៅកាន់សាច់ដុំ នៅពេលដែលយើងហូបទៅបាយមួយស្ទុះធំមកមានកម្លាំងហ่ะមានកម្លាំងហ่ะមូលហេតុដែលមានកម្លាំងដោយសារអាជាតិអង្គនោះវាដុតបច្ឆេះបាទវាដុតបច្ឆេះឃើញទេកាលណាវាដុតបច្ឆេះទៅវាចាប់ដើមកាកាន់ថាអពុលដូចចាំប្រើសាំងអញ្ចឹងឡានឃើញទេប៉ុន្តែយើងយើងមើលដំណើរដើមតងស្កគឺនៅក្នុងឈាមនេះទេប៉ុន្តែសួរថាអ្នកណែនាំស្កទៅទៅដុតបច្ឆេះហ្នឹងគឺអាំងសូលីនហ្នឹងឯង ណ៎អញ្ចឹងអាំងសូលីនហ្នឹងគឺអ្នកណាអ្នកបញ្ចេញគឺលំពែងអ្នកបញ្ចេញអ្នកបញ្ចេញណ៎ជាអរម៉ូនមួយណ៎ដើម្បីនាំស្ករទៅដុតបច្ឆេះនៅក្នុងសាច់ដុំចេះណ៎ចេញពីសរសៃឈាមមកកាន់សាច់ដុំនេះអញ្ចឹងយើងមានកម្លាំងសពថ្ងៃវានៅលើសាច់ដុំហ្នឹងតាបាទនៅលើស្ករដុតបច្ឆេះនៅក្នុងសាច់ដុំហ្នឹងណ៎ប៉ុន្តែយើងសួរសំណួរថាចុះមិនបានហៅទៅលើជាតិស្ករ เปรียบថាលើសជាតិស្ករបានេះស្ករនៅក្នុងសរសៃឈាមហ្នឹងគឺវាលើសវាលើសហើយសួរថាចុះម៉េចបានលើសណាស្តង់ដាស្ករប្រហែលខាងដើមយើងបានលើកឡើងថា110ស្តង់ដាស្ករ110ចុះម៉េចបានឥឡូវនេះចូល120 130 140 150 160អីចឹងទៅមូលហេតុដែលលើសដោយបានលើកឡើងចឹងថារាងកាយជូនកាល់វាមានផលិតអាំងសូលីនបានគ្រប់គ្រាន់ឃើញទេរាងកាយហ្នឹងអ្នកណាសរីរាង្គអ្នកណាដែលជាអ្នកទទួល ខ uh, pues mm ោតត្រ <teachers> hmm. hmm. nah. ោក uh, anyway, uh, <cười deux> uh, <kindergarten> ្ន uh, ុងការផលិតអាំងសូលីនគឺលំពែងឃើញណាលំពែងនឹងផលិតអាំងសូលីនអត់បានគ្រប់អាហ្នឹងទីមួយជួនកាលផលិតអាំងសូលីនបានគ្រប់ដែរប៉ុន្តែណាអាំងសូលីននេះប្រើប្រាស់អត់បានត្រឹមត្រូវមានអ្នកថាអាំងសូលីនมันអាចនំស្កណាទៅកັນសេចដុំដុតប្រចេសបានទេដូចនេះស្កលវាសល់ចូលក្នុងឈាមព្រោះយើងចេះតែហូបទៅយើងចេះតែហូបបាទហូបហូបបាយហូបអីទៅណាហើយអាហ្នឹងគឺស្កលអាបាយអស់នេះស្កលស្កលទៅ អញ្ចឹងពេលដែលវាហូបទៅវាអាចវាអាចចេញមកដុតប្រឆេះនៅក្នុងសាច់ដុំវានៅតែក្នុងជាមហ្នឹងអញ្ចឹងលើសទៅលើសទៅឃើញលើសទៅរ៉ៈលើសលើសលើសខ្លាំងយកមែនតេនស្ក ੋਰ ឡើងដល់2 3 4 500អាហ្នឹងគឺមានន័យថាកំហាប់ស្ក ੋਰ នឹងខ្លាំងត្រូវទាញយកជាតិទឹកណាទាញយកជាតិទឹកពីខ្លួនហ្នឹងនឹងជម្រុះចោលទៅតាមនោមអញ្ចឹងហើយបានវានោមញឹកនោះនោមញឹកឲ្យនោមស្អីស្ក ੋਰ ទៀតអាហ្នឹងណាបាទនោមញឹកឲ្យនោមស្អីស្ក ੋਰ ទៀតឃើញណា អត់តន្តអត់ទេអញ្ចឹងនៅទៅពេលព្រោះអត់ស្កောវាអត់នៅក្នុងនឹងយូរទៀតទេកាលណាកំហាប់វាឡើងខ្លាំងយោមែនតេនអឺបើដោះស្រាយអត់តាន់ទេគឺមនុស្សត្រូវគេអង្គបេដូនស្លាប់ក៏អាចថាបានស្លាប់ក៏អាចថាបានណាព្រោះកំហាប់ស្កောប៉ុន្តែរឿងកាយវាធ្វើការដែរវាធ្វើការយ៉ាងម៉េចវាធ្វើការដោយស្រូបយកចិត្តទឹកមកហើយយើងចេះតលោមនោមដើម្បីជំរុញចោលស្កောប៉ុន្តែដោយសារតែយើងវាអត់ដឹងខ្លួននេះដោយសារតែយើងអត់ដឹងខ្លួននេះ ដរូចេះយើងជិះតែតុលទានព្រោះអាជំងឺនឹងវាហេវណែជំងឺនឹងវាក្លៀនហើយយើងវាមិនដឹងខ្លួនណាដល់ពេលអស់កម្លាំងអស់កម្លាំងអស់កម្លាំងយើងដាក់ហែងលេងបាត់តឹងបាត់តឹងបាត់តឹងទៅដាក់ស្គរប្រឹងតុលទានណានាប្អែងប្អែងតិចព្រោះអស់កម្លាំងឃើញទេអញ្ចឹងយើងជិះតែបន្ថែមស្គរទៅអាប៉ុន្តែរាងកាយជិះជំរុះចូលស្គរតាមរយៈទឹកនោមហ៎ជាកាលជំរុះវាអត់ទាន់ណែជំរុះវាអត់ទាន់អញ្ចឹងស្គរវាជាឡើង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 ហើយអាលំពេងនោះបញ្ចេញកាន់តែអត់គ្រប់អត់គ្រប់អ្នកគ្រោះថ្នាក់បដោយឃើញទេ បាទអញ្ចឹងនេះជាជាលក្ខណៈដែលស្ក ੋਰ ធ្វើការនៅក្នុងឈាមរបស់យើងនឹងគឺអញ្ចឹងឯងណាអញ្ចឹងស្ក ੋਰ នៅក្នុងឈាមត្រូវបានទៅដុតបច្ឆេះនៅក្នុងសាច់ដុំខាងក្រៅសរសៃឈាមនេះដោយសារតៃអាំងសូលីននឹងជាអ្នកនោមប៉ុន្តែដោយបានបញ្ជាក់អញ្ចឹងថាជំងឺលឺជាតិស្ក ੋਰ នឹងជួនកាលអាំងសូលីនវាអត់គ្រប់អូម៉ារាស្ក ੋਰ ត្រូវការអាំងសូលីន100ណាអាស្ក ੋਰ ត្រូវការអាំងសូលីន100ឯង ប៉ុន្តែនៅអាំងសូលីនបាន80បាន70បាន50អញ្ចឹងវាអត់គ្រប់ការណាបានអត់គ្រប់មានន័យថាណាការដឹកជញ្ជូនចេញពីសរសៃឈាមទៅកັນសាច់ដុំមិនគ្រប់ទេណាដូច្នេះមនុស្សក៏អត់កម្លាំងដែរឃើញទេព្រោះកម្លាំងវានៅនឹងការដុតបច្ឆេះណានៅក្នុងសាច់ដុំឲ្យដល់វាដុតអត់អត់អត់គ្រប់មែនណាដុតបច្ឆេះអត់គ្រប់អញ្ចឹងវាធ្វើឲ្យយ៉ាងម៉េចវាធ្វើឲ្យ we ធ្វើឲ្យអាកាដុតបិឆេះនឹងគឺថាអត់មានកម្លាំង we ធ្វើឲ្យយើងអត់មានកម្លាំងគេណាហើយស្កគឺជាកឡើងក្នុងឈាមអញ្ចឹងទៅដូចបានលើកឡើងអញ្ចឹងអញ្ចឹងសរុបរួមមកការការដែលមានជំងឺលើជាតិស្ករវាមានកត្តា២យ៉ាងកត្តាមួយគឺកត្តាតេកតងទៅនឹងរាងកាយមិនផលិតអាំងសូលីនបានគ្រប់គ្រាន់មានន័យថាលំពេងអត់ផលិតអាំងសូលីនបានគ្រប់គ្រាន់ទី2អាចថាផលិតអាំងសូលីនគ្រប់គ្រាន់តែអាំងសូលីននឹងប្រើការអត់បានត្រឹមត្រូវ ប្រើការអត់បានត្រឹមត្រូវមានន័យថាមិនន័យថាវារាងកាយនឹងវាចាប់ដើមបិទផ្លូវអាំងសូលីនរាងកាយនឹងចាប់ដើមបិទផ្លូវអាំងសូលីនມັນឲ្យនោមស្គ or ទៅកាន់សាច់ដុំកោសិកាសាច់ដុំកោសិកាខ្លាញ់កោសិកាថ្លើមនឹងវាអត់បានបើកផ្លូវណាជាធម្មតានោមឲ្យអាំងសូលីននោមស្គ or ទៅដុតប្រឆេះបានទេឃើញទេអញ្ចឹងកតាដែលលើសជាស្គ or វាមកពីកតាពីរហ្នឹងអា អ្នកចាំរឿងរឿងរបស់លំពេងហើយនិងរឿងរបស់កោសិកាសៃដុំកោសិកាឆ្លើមកោសិកាខ្លាញ់ដែលវាបាត់ផ្លូវណាมันឲ្យនំអាំងសូលីនទៅដុតបច្ឆេះណាมันឲ្យនំស្ករទៅដុតបច្ឆេះនៅក្នុងនៅក្នុងសៃដុំឃើញទេដល់អញ្ចឹងស្ករវាចេះទៅលឹងហ៎ឃើញទេហើយសួរថាឥឡូវនិយាយនិយាយពីរឿងវារឿងលំពេងសួរថាម៉េចបានលំពេងនឹងវាវាចេញអាំងសូលីនដល់ក្រុមម៉េចបានយើងនិយាយថាឥឡូវកតាដែលខ្វះអាំងសូលីនចុះ សូថាម៉េចបានលំពេងនឹងធ្វើការមិនមិនបានបញ្ចេញអង្សេរីនៅក្រុបវាតកតងអាលំពេងនឹងខ ساوي ដែរឃើញណាពួកលំពេងវាជាកោសិកាដែរតាវាមិនជាសរីរាងផលិតចេញពីស្អីបង្កើតចេញពីអីអត់មានប៉ុណ្្នឹងណាវាជាសរីរាងដែលត្រូវបានបង្កើតឡើងដោយដោយកោសិកាដែរហ្នឹងអញ្ចឹងកោសិកាទាំងឡាយជាពិសេសក្រុមកោសិកាឈ្មោះហៅថា islet of linghhan អាក្រមកោសិកានឹងជាជាអ្នកទទួលខុសត្រូវនៅក្នុងការបញ្ចេញអាំងសូលីនដែលក្នុងនោះមានកោសិកាច្រើនជាពិសេសកោសិកាមួយទៀតឈ្មោះថា beta cell កោសិកានឹងវាអាចបញ្ចេញអាំងសូលីនការផលិតអាំងសូលីនរបស់វាវាស្ទើរមកពីវាខ្សោយមកពីវាឈឺដែរយល់ទេដល់ទៅវាខ្សោយវាឈឺវាមានកម្លាំងឯណាក្នុងការផលិតអាំងសូលីនបានគ្រប់គ្រាន់ដូច្នេះអានេះទីមួយតកតងទៅនឹងរាងកាយมันអាចផលិតអាំងសូលីន ក៏ប៉ុន្តែចំណុចទី2ពេលខ្លាអាំងសូលីនគ្រប់អាំងសូលីនគ្រប់ប៉ុន្តែការដែលនំស្កောអត់ចេញទៅដោយសារតែការបတ်ផ្លូវរបស់កោសកាខ្លាញ់កោសកាសៃដុំណាកោសកាថ្លំឡាក់ឃើញទេវាបတ်វាវាអេររវាវាឡើងស្កောតួនីតិនៅក្នុងការបើកផ្លូវអូម៉ាតាឆ្មាំគេឲ្យយៀមទ្វាដើម្បីបើកផ្លូវពេលម្ចាស់មកដល់ ឥឡូវស្យ៉ាវសឆ្មាំនឹងវាឈួតបាត់ហើយវាមានដបើកផ្លូវទៀតនៅវិញវ៉ាន់លីលើលីលើហ្នឹងណាវាអត់បើកផ្លូវឲ្យម្ចាស់ចូលឬឲ្យចវាយចូលឃើញទេធ្វើមិនដឹងអ្គួយលីលើលីលើលេងទូស័ព្ទធ្វើមិនដឹងហ្នឹងអត់ទីហੌអញ្ចឹងណាវា error បើលេងស្កល់ទូនីតិណានៅក្នុងនេះហ្នឹងក៏ដូចគ្នាដែរបាទអកុសលកាផ្សេងដុំអកុសលកាខ្លាញ់អកុសលថ្លើមផ្សេងអស់ហ្នឹងវា error អស់ហើយនៅក្នុងរាងកាយហ្នឹងតែអញ្ចឹងវាលេងបើកផ្លូវឲ្យវាបើកដែរបើកតិច បើកតិចឧទ100អញ្ចឹងវាបើកត្រឹមបាទត្រឹម80%អីចឹងទៅឬក៏70%ឬក៏60%ឬក៏50យូរទៅយូរទៅលែងបើកឆ្លាស់គេទេអានោះវាសួតថាដើរលែងលែងប្រកក្តីអាមុខងាររបស់កោស িকা នេះមួយមួយហ្នឹងគឺថាចាប់ដើមមិនប្រកក្តីណាចាប់ដើមមិនប្រកក្តីណាអញ្ចឹងវាអាចផ្ទាស់មកពីចំណុចហ្នឹងអញ្ចឹងយើងរកចំណុចហ្នឹងឲ្យឃើញហើយយើងទៅដោះស្រាយអាចំណុចហ្នឹង អានឹងមិនបានហើយបើសិនជាយើងមិនដោះស្រាយទេអានឹង Vivo ហើយមិនដោះស្រាយ Vivo ហើយស្គរវាជះឡើងព្រោះវាជះ error រៀងខ្លួនហើយណាកុំព្យូទ័រនឹងវាចាប់ដល់ error ម្ដងម្កាលម្ដងម្កាលឧទាហរណ៍យ៉ាងណាថ្ងៃដល់យើងអត់បានជួសជុលអត់បានរកចំណុច error ទេវាជះកោនៅចំណុចអាកុំហោះមួយទៅមួយមួយទៅមួយយូយូយូ ꀳ ណបងកុំព្យូទ័រហ្នឹងអានឹងនិយាយពីកុំព្យូទ័រគឺ ꀳ បណ្ដោយអានឹងចឹងនិយាយចឹងចំណែកអាសរីរាងកាយយើងក៏ ꀳ ដូចគ្នាហ្នឹងឃើញទេដូច្នេះ យ <Sess> <pay> ើងគ <-ay> ួចល់ណ <blunt animation> ាអ <minimum> ញ <cooking noise> <m confiance> ្ចឹងការដែលលើកជាតិស្ករហ្នឹងដូចបានលើកឡើងអញ្ចឹងថាវាមកពីមូលហេតុហ្នឹងមកពីមូលហេតុថាវាខ្វះអាំងសូលីនណានៅក្នុងការប្រប្រាស់ទីមួយហើយភាកច្រើនថាមកពីមូលហេតុហ្នឹងច្រើនជាងគេណាខ្វះអាំងសូលីនហ្នឹងគឺច្រើនណាស់បាននិយាយថាវា C% ធំ% 100ហ្នឹងខ្វះអាំងសូលីនវាចូលសិនតែ80 %វាអាច10 20 %ទៀតណា20 30 %ទៀតវាបណ្ដាលមកពីការ error នៃ causca នៅសាច់ដុំកោសិកាថ្លើមកោសិកាខ្លាញ់ដែលមិនបើកផ្លូវឲ្យអាំងសូលីនជួនកាលមានអាំងសូលីនគ្រប់តែវាអត់បើកផ្លូវឃើញទេអញ្ចឹងក៏ធ្វើឲ្យលឺជាតិស្ករនៅក្នុងឈាមដែរហើយដល់លឺយូយូយូយើងអាចដឹងខ្លួនគួរថ្នាក់ឃើញទេគួរថ្នាក់ណាអញ្ចឹងនេះជាចំណុចដែលយើងគួរយល់ហើយឥឡូវសួរថាចុះឥឡូវត្រូវព្យាបាលរបៀបម៉េចអ្នកចូលទៅដល់ចំណុចព្យាបាលបាទបើបសិនយើងមានជំងឺលឺជាតិស្ករនេះយើងយល់ពីហេតុផលវាច្បាស់លោះហើយចាប់ដឹងព្យាបាលភ្លាមគំទុកទុកអត់បានទេទុកគួរ ហឺគ្រូធ្នាក់ស្ក ੋਰ វាចឹងឡើងទៅឡើងទៅហើយហ្នឹងឡើងទៅឡើងទៅពីមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃណាណាយូយូគ្រូធ្នាក់ទៅទឹកដងប៉ែងពេញទីហើយទឹកដងប៉ែងពេញទីទៀតបើអត់ជាបាលទៀតអាហ្នឹងដឹងហើយទៅហើយហ្នឹងជាគ្រូធ្នាក់គ្រូបើកន្លែងរបៀបជាបាលឬជាស្ក ੋਰ ទី1លំពេងជាពិសេសកោសិកាបញ្ចេញអាំងសូលីននាំឲ្យនាំឲ្យខ្លាំងឡើងវិញ បាទលំពេងនឹងជាពិសេសជាកោសិកាបញ្ចេញអរម៉ូនឈ្មោះអាំងសូលីនណាយើងត្រូវដឹងអាហ្នឹងអញ្ចឹងទៅសម្្រុកជួយអាលំពេងឲ្យខ្លាំងបាទទៅសំរុកណាអឺសំរុកជួយអាលំពេងឲ្យខ្លាំងណាបាទបើបើយើងមិនសំរុកជួយលំពេងទេអាហ្នឹងអត់បានទេ ពីព្រោះឥឡូវនេះយើងសង្កេតទៅយើងដឹងហើយថាលើជាតិស្ករមកខ្វះអាំងសូលីនអញ្ចឹងត្រូវធ្វើមិនជួយជួយលំពេងលំពេងវាជាសារីរាងដែលផលិតចេញពីកៅស៊ូកាណ៎កាលណាវាជាកៅស៊ូកាយើងដឹងហើយគឺមិនថារឿងលំពេងថារឿងស្អីទេនៅក្នុងមាសារីរាងការយើងសុទ្ធតែកៅស៊ូកាអញ្ចឹងបើកៅស៊ូកាវាត្រូវការអីវាត្រូវការចិញ្ចឹមវាត្រូវការលើកកម្ពស់វាត្រូវការបដលសាររជាតបំពេញឲ្យបានគ្រប់គ្រាន់ណែអញ្ចឹងហ่ะអញ្ចឹងអាលំពេងនឹងវាឈឺ នៅវាឈឺកោសកាអស់ហ្នឹងវាខ ساوي អញ្ចឹងដើម្បីជួយជួយមុខងារក៏ដូចជាកោសការបស់លំពេងឲ្យខ្លាំងតើត្រូវធ្វើម៉េចវាមានតែផ្ដលសារជាតិបំពន់ទេមិនទៅរួចបើយើងមិនផ្ដលសារជាតិបំពន់ទេយើងក៏ធ្វើម៉េចឥឡូវតែធ្វើម៉េចបើមិនផ្ដលសារជាតិបំពន់ដើម្បីឲ្យត្រឹមត្រូវទៅតាមគោលការណ៍ធម្មជាតិយើងត្រូវធ្វើម៉េចវាគ្មានវិធីណាធ្វើទេដែលយើងប្រើធនំហ្នឹងគឺវាមានបានទៅជួយកោសកាចិញ្ចឹមកោសកាលំពេងហ្នឹងអត់ផងហ្នឹង ណ៎បើណេះសួរថាចុះយើងត្រូវប្រើណាប្រើចាំបាច់ត្រូវប្រើបើមិនប្រើណ៎អានឹងទី1ទៅចិញ្ចឹមកោសកាលំពេងបាទទី2កោសកាសេចដុំកោសកាខ្លាញ់កោសកាថ្្លាំលៈបាទចឹងអស់នឹងក៏ត្រូវតែធ្វើឲ្យវាខ្លាំងលងវិញដែរធ្វើឲ្យវាដើរមកប្រកក្តីវិញដែរណ៎បានន័យថាដូចខ្ញុំនិយាយមូលហេតុទី2ចឹងមកវាកោសកានឹងវា error វាអត់បើកផ្លូវឲ្យ អាំងសូលីនជាអ្នកនាំស្កទៅដបពិសេសនៅក្នុងសាច់ដុំវាមិនបើកចំហកោសិកាសាច់ដុំហ្នឹងវាមិនបើកចំហឃើញទេដូច្នេះបើវាមិនបើកចំហបានន័យថាម៉េចបានន័យថាវាចាប់ដើម error វាចាប់ដើមលែងស្គាល់ទូនីតិរបស់វាចាប់ដើមប្រែប្រួលខុសប្រក្រតីដើម្បីឲ្យកោសិកាហ្នឹងណាវាប្រព្រឹត្តទៅប្រក្រតីវិញទាល់តែយើងធ្វើម៉េចចិញ្ចឹមវាតរដែលឃើញទេអប់រំវាតរដែលដូចមនុស្សអញ្ចឹងណា បាទមនុស្សវាដើរខុសផ្លូវមនុស្សដែលវាវង្វេងមនុស្សបើប្រើគ្រឿងញៀននេះនឹងញ៉ាំទៅចូលអប់រំបាទអឺបញ្យលពីមូលហេតុល្អអាក្រក់អីចឹងទៅណាដូចយើងមានម ਤੀ អប់រំអញ្ចឹងហ្នឹងម ਤੀ អប់រំហ្នឹងគឺម ਤੀ អីម ਤੀ កែប្រែហ្នឹងអ្នកដែលប្រើគ្រឿងញៀនអីណាយូរទៅលេងស្គាល់កោសត្រូវវិញហ្នឹងកែប្រែគាត់ឡើងវិញហើយចំណែកកោសកាក៏យើងកែប្រែដែរ ប៉ុន្តែយើងកែប្រៃកោសកាយើងត្រូវយកអីកែប្រៃយើងត្រូវយកអាហារបំពន់សារធាតុបំពន់ដែលមានវីតាមីនប្រូតេអ៊ីនរ៉ែជាពិសេសដោយពពួកម៉ងកាណេសពពួកសារធាតុបំពន់មួយចំនួនទៀតសពតែមានទូននេះទីកែប្រៃកោសកាលំពេងនឹងកោសកាសាច់ដុំហ្នឹងគេណាអញ្ចឹងអ្វីដែលបងបងប្អូនបងគួរតែធ្វើហ្នឹងគឺថាទីមួយត្រូវតែជួសជុលកោសកាលំពេងហ្នឹង ចំណាំកោសកាលំពេញឲ្យខ្លាំងទីទីត្រូវទៅជុះជុលកោសកាសាច់ដុំកុំឲ្យវាខុសប្រកក្តីទៀតឃើញទេអញ្ចឹងបាទយើងត្រូវងាកមករកអាហារបំពរហ្នឹងហើយការអនុវត្តបន្ថែមអឺនៅគោលការណ៍សុខភាពផ្សេងផ្សេងជាការហាត់ប្រានអានឹងអនុវត្តទៅណ៎អត់អត់ចោលហាត់ប្រានហាត់ប្រានដល់បំបីឲ្យរាងកាយនឹងវា moelle muon វាខ្លាំងឡើងវិញណ៎ហើយអាកតាផ្សេងផ្សេងទៀតដែលត្រូវអនុវត្តគោលការណ៍ អឺទទួលទីនអាហារកុំអោយជាតិស្កច្រើនពេកអានឹងយើងត្រូវអនុវត្តទៅណាអានឹងដូចទូនទីទឹកលុំផ្អែមអញ្ចឹងការព្យាបាលអត់ខុសទេប៉ុន្តែអវ័យដែលខ្លាំងបំផុតគឺត្រូវកែបែនៅទូនទីរបស់លុំពេកហ្នឹងបាទមានន័យថាទី1អឺបើចាំបើសិនចាំបាច់លេបថ្នាំលេបបើចាំបាច់លេបថ្នាំទៅលេបបើស្កវាឡើងខ្លាំងដាក់កាត់ទៅលេបថ្នាំហ្នឹងណាបាទប៉ុន្តែមិនមែនលេបថ្នាំគ្រប់ពេលដូចខ្ញុំនិយាយអញ្ចឹងណាទី2 កាត់បន្ថយនៅអាហារដែលមានជាតិស្ករណាអានេះព្យាបាលដូចគ្នាអញ្ចឹងព្យាបាលដូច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 ជាជំងឺទឹកនោមផ្អែមអញ្ចឹងដែលត្រូវធ្វើណាទី3គឺទទួលទានពពុះអាហារដែលជាតិបល្លែបានច្រើនណាទី4គឺហាត់ប្រាណបាទហាត់ប្រាណណាហើយហូបចុកនឹងក៏អត់ឲ្យនេះដែរអត់មកហូបទៅព្រះប្រដាស់ទេអត់មាននិយាយថាអេចេះតែឃ្លានហូបហេសណាមាត់ផ្អែមដាក់ឲ្យគ្រប់ ម Aung គ្រប់ពេលលីអាហារដៃខាតដែរហ្នឹងណាគឺទទួលទានមានពេលបាទនិយាយថាបីពេលបីពេលហ្មងអត់មានមាត់ផ្អែមថាហេត្រូវតទទួលទានដូចមនុស្សធម្មតាចេះតែឃ្លានចេះដាក់ទៅអត់បានទេបាទហើយហាត់ប្រានហើយអ្នកប្រើផលិតផលពពុះអាហារបំពង់ណាដែលសម្បូរទៅដោយសារធាតុបំពង់នៅបានច្រើនប៉ុតអាហ្នឹងបានទៅរួចណាហើយការប្រើសាក់អាហារបំពង់នេះគឺដាច់ខាតមិនអត់ចោលទេ បាទអត់ចោលទេពីព្រោះដើម្បីអីដើម្បីទៅចិញ្ចឹមកោសិការបស់លំពេងទៅដើរឡើងវិញណាបើយើងមិនចិញ្ចឹមទេគ្រូថាអីឃើញណាអានឹងចង់ពយលអញ្ចឹងណាអញ្ចឹងទេទូនទីរបស់លំពេងវាអញ្ចឹងហ៎ឃើញទេបាទមាននេះថាកោសិកាអស់នេះគឺកោសិកាពពួកគេហៅបញ្ចេញអាំងសូលីននេះពពួកកោសិកានេះឃើញទេបាទអកេអ៊ីស្លេត of linguhand ហ្នឹង secret hormone into blood cell ណាបញ្ចេញពពួកអរម៉ូនចូលទៅក្នុងសរសៃឈាមឃើញទេត្រូវធ្វើຫມិចនេះ ចាំមកកោសកាលរបស់លំពេងនៅខាងឡាវិញភិកច្រើននៃលើសជាតិស្ករនឹងដោយសារវាខ្វះអាំងសូលីនឈ្មោះអកមូនអាំងសូលីនហ្នឹងយេទេបាទអាហ្នឹងត្រូវធ្វើអ្នកផលិតផលអស់ហ្នឹងដែលត្រូវប្រើអា Spiroulina Maca អីជាដើមលាក់ហ្នឹងត្រូវប្រើទឹក Chlorophyll ណែ is the CA ហ្នឹង IG6A ហ្នឹងណែចាំបាច់ត្រូវប្រើខ្លាំងណាស់ជាជំងឺជំងឺលើសជាតិស្ករត្រូវបុកអាពួកហ្នឹងឲ្យខ្លាំង បាទហើយដូចខ្ញុំនិយាយអញ្ចឹងប្រើដើម្បីអីដើម្បីទិញចំកោស िका ទាំងថ្្លាំទាំងកោស िका សាច់ដុំកោស िका លុំពេងនិយាយទៅប្រើវាមិនបកកັນទេណាកោស िका ស្អីក៏វាចំចំដើម្បីឲ្យវាខ្លាំងដើម្បីឲ្យវាប្រព្រឹត្តទៅប្រអករដីណាអានឹងមិនបានហើយបើយើងមិនប្រើទេអានឹងវិវហើយវិវហើយហើយប្រើមិនប្រើលេងសើចទេណានៅក្នុងករណីយើងលឺជាតិស្កអញ្ចេះបើចង់ជាឡើងវិញបុកឲ្យខ្លាំងបពត់ប្រើ ម្ដងកាលដបយើងប្រើសម្បាញ់សិនក្រោយមកដល់ម្ដង20គ្រាប់មួយថ្ងៃ2ដង3ដងអីដោះបាទជាមួយស្ពីរូលីណាម៉ាកាហ្នឹងក្នុងករណីយើងលើសជាតិស្ករហើយបើក្នុងករណីចាំបាច់ត្រូវដាក់ថ្នាំប៉េទៀតអាហ្នឹងចាំបាច់ត្រូវប្រើថ្នាំប៉េទៅជាមួយដល់ពេលយើងស្ករវាវិលមកធម្មតាហើយបានយើងបដាច់ថ្នាំប៉េចោលវិញគេទេហើយហាត់ប្រានឲ្យខ្លាំងនេះរបៀបព្រឺធ្វើបន្ថែមបាទគោលការណ៍ដែលត្រូវអនុវត្តហាត់ប្រានអាហ្នឹងត្រូវធ្វើណា បាទត ோம் ចំណីអាហារដែលមានជាតិផ្អែមកាត់ប្រថុយបាយតែធ្វើឲ្យហ្នឹងឃើញទៅទួលទៀនបលាយច្រើនញ៉ាំអាហារកំណត់ពេលកុំកុំមកផ្អែមមានន័យថាគុំចេះតែញ៉ាំទួលទៀនតែប देशीर តែផ្ដាស់ចេះតែឃ្លានដាក់ឯងអានោះបានទេអាងាយចុះស្គតទេឃើញទេបាទគុំចង់តាមឃ្លានហ្នឹងគេគុំចង់តាមឃ្លានណាបើចាំបាច់ត្រូវប្រើថ្នាំប៉ែទៅជាមួយឃើញទេអាហ្នឹងបើចាំបាច់អញ្ចឹងយើងមើលកលការហ្នឹងអនុវត្តឲ្យម៉ត់ចត់យល់មែនទេណាហ្នឹងគឺមានន កាលណាកើតជំងឺលឺជាតិស្កចឹងហើយយើងអត់មានអឺលេងសើចទេអត់មានទៅផ្ដីទៅផ្ដាស់ទេត្រូវអនុវត្តហាត់ប្រានបិច្ញជោគមួយថ្ងៃមួយថ្ងៃណាហើយទទួលទានដូចខ្ញុំនិយាយចឹងថាបាយកំណត់កំណត់ណាអត់ឲ្យទទួលទានព្រោះអាស្កហ្នឹងមកចឹងហើយហាមទទួលទានអឺគ្រឿងសង្វឹងគ្រឿងអីច្រើនទៀតអាហ្នឹងត្រូវទៅតមច្រើនណាណាគ្រឿងសង្វឹងអីក៏មិនឲ្យទទួលទានទេ ណេះមានន័យថាការណាក់កើជំងឺលើជាតិស្គតគឺងាកមករោយកចិត្តទុកដាក់ទៅលើសុខភាពជាពិសេសរៀនឲ្យចេះពីសុខភាពទៀតបើញ៉ែឲ្យគ្លៃថារៀនឲ្យចេះទៀតណេះដោយដោយកម្មវិធីហ្នឹងឲ្យមើលឲ្យបានចលនដងអ៊ីចឹងដែរបាទកម្មវិធីចឹងចឹងណេះឲ្យមើលឲ្យអនុវត្តមិនមែនមើលឲ្យអត់អនុវត្តទេអាហ្នឹងមិនជាបានព្រោះជំងឺនេះអត់មានណាជួយយើងក្រៅពីយើងចេះខ្លួនឯងទេណេះតែយើងលើជាតិស្គតហើយយើងអាចបានចេះ យើងអត់យល់អត់មកងាកមកយល់ចិត្តទុកដាក់ទៅលើសុខភាពអានឹងស្អីរឿងហើយថ្ងៃក្រោយស្អីរឿងហើយណាបាននិយាយថាវាឆាប់ទទួលរងគ្រោះលឿនណែចង់និយាយចឹងបាទអញ្ចឹងខ្ញុំគ្រាន់តែធ្វើការពន្យល់បាទខ្លីៗកាត់កាត់សង្ខេបសង្ខេបឲ្យបងបងប្អូននឹងបានជ្រាបយល់ពីជំងឺលើសជាតិស្ករដែលយើងហៅ Hyperglycemia នឹងបាទអញ្ចឹងបើសិនមានលើសជាតិស្ករអីត្រូវអនុវត្តគូការដោយបានលើកឡើងណា ហើយជាពិសេសងាកមកយកចិត្តទុកដាក់ឲ្យខ្លាំងមែនតេគោលការណ៍បានព្យាបាលហាត់ប្រានតមអាហារដែលមានជាតិផ្អែមកាត់បន្ថយបាយណាទទួលទានបន្លែឲ្យបានច្រើនទៅណាញ៉ាំអាហារកំណត់ពេលណាគុំគុំចេះតែទទួលទានដូចថានឹកឃើញទទួលទាននឹកឃើញទទួលទានមែនទេណាមិនដូចអ្នកឈឺទេណាគុំចង់តាមគ្នានឹង នៅបើចាំបាច់ត្រូវប្រើថ្នាំពេទ្យយើងដាក់មករយៈសិនអ្នកខ្លះគេថាងគុំប្រើថ្នាំពេទ្យណែមែនទេប្រើថ្នាំពេទ្យយើងអាចផ្ដាច់វិញបានតើមានអីណែសំខាន់យើងប្រើហ្នឹងដើម្បីឲ្យចុះតនពេលគុំឲ្យបើសិនក្នុងករណីថាហັດប្រានប្រើប្រាស់ផលិតផលវាមិនទាន់ចុះចង្កាថ្នាំពេទ្យវាសម្រាប់បន្តណែសម្រាប់បន្តអញ្ចឹងដាក់ទៅ Metformin Glycofa ហ្នឹងដាក់ទៅប្រើរយៈសិនទៅហើយ score វាចុះមកធម្មតាបូករួមជាមួយ ការហាត់ប្រានការអនុវត្តគោលការណ៍ជាពិសេសផលិតផលចេះចេះអីចាំបាច់ត្រូវប្រើខ្លាំងណាស់ ஸ்ப ីរូលីណា ማ ကာអ៊ីស្ទឺស៊ីបាទ ক্লোরোফিল អីចាំបាច់ត្រូវប្រើខ្លាំងណាស់ជាពិសេសអាពីរហ្នឹងបុកឲ្យយន្តមេនប្រើនេះអ៊ីស្ទឺស៊ីហ្នឹងក៏យ៉ាងដែរបាទវីតាមីនសហ្នឹងហើយនឹងពពុះផលិតផលមួយចំនួនទៀតដែលយើងត្រូវប្រើហ្នឹងដាក់ឲ្យមេនថេនអត់មានប្រើលេងសើចទេ ដ <sum> ល់ត <sum> ាត់កោសការបស់លំពេងនឹងវាដើរខ្លាំងឡើងវិញហើយនឹងកោសកាសាច់ដុំកោសកាខ្លាំងកោសកាថ្លើមនឹងវាដើរត្រឡប់មកធម្មតាវិញទើបស្ក ੋਰ នឹងវាចុះមកធម្មតាវិញអានឹងបានហៅថាការព្យាបាលឲ្យជាណាអញ្ចឹងអ្នកអ្នកដែលដែលទៅមើលជាតិស្ក ੋਰ នឹងគឺមានសង្ឃឹមមានសង្ឃឹមបើសិនអនុវត្តគោការបានត្រឹមត្រូវមានសង្ឃឹមណាខ្ល้ายតែចេះតែបដោយទេអានឹងមានថាទេណា បាទអញ្ចឹងខ្ញុំបាទសូមជំរាបជូនតកតងប៉ណ្ណិងប្រចាស់នៅក្នុងគោលការណ៍តកតងទៅនឹងជំងឺលឹះជាតិស្កក្នុងឈាមហើយនឹងជួបគ្នានៅវិធានប័ត្រក្រោយៗទៀតជាពិសេសដូចជាជំងឺខ្វះជាតិស្កក្នុងឈាមវិញអីក៏មានវិធានប័ត្រច្រើនណាស់ដែលត្រៀមនឹងលើកជូនបងប្អូនបងប្អូនលោកតាលោកយាយប្រិមិត្តទាំងអស់ណាណាអាចអញ្ជើញទស្សនាហើយកុំភ្លេចជួយ share video តតគ្នាខ្ញុំបាទតំណាងក្រុមហ៊ុន ABC សូមជំរាបលាជួបគ្នានៅវិធានប័ត្រក្រោយៗទៀតបាទ